បងប្អូនខ្លះកង្វល់ពីចិននៅកំពង់សោមបងប្អូនណាសំណងច្រើនណាស់យើងប្រល់កម្មកឲ្យគេអត់គ្រប់ប្រល់កម្មកឲ្យគេអត់គ្រប់ជំនាញអត់គ្រប់យើងតើត្រូវធ្វើម៉េចត្រូវបើកឱកាសដើម្បីឲ្យគេយកកម្មកមកសាងផងទៅលើសំណងដូចជាស្ពានដូចជាស្អីមួយចំនួននៃបច្ចេកទេសដែលយើងមិនតន់ទៅដល់តើគេកោសាថាជាមនុស្សស្រុកខ្មែរទេគេទៅស្រុកគេវិញហើយកុំឆ្ងល់កុំឆ្ងល់ពីហើយយើងក៏គ្មានច្បាប់អនុញ្ញាតឲ្យគេនៅដែរហើយគេនៅដែរគេមកវិញយកគេនាំទុនពីស្រុកគេមកបដាក់ទុននៅស្រុកយើងព្រឹកមិញនេះគេសួរខ្ញុំបន្តពីសំណួរទី1ហើយគេខែមកសំណួរទី2មកទៀតបានខ្ញុំនិយាយអំពីបញ្ហាតែទាំងនឹងជោគជ័យនៃការទាក់ទាញវិនិយោគពីបរទេសហើយខ្ញុំស្នើឲ្យខ្ញុំបញ្ជាក់អំពីរូបមន្តមួយមុខមួយមុខឧទាហរណ៍រោងចក្រគេធ្លាប់វិនិយោគជប៉ុនវិនិយោគនៅថៃយើងមិនស្នើឲ្យគេរើរោងចក្រពីថៃចូលស្រុកខ្មែរទេឲ្យគេរៀបបណ្ដាញតភ្ជាប់មកបង្កើតរោងចក្រនៅស្រុកខ្មែរនេះជារូបប្រមុនស្របបំផុតសម្រាប់ខ្មែរសម្រាប់ប្រជាជនទីក្រុងគេអត់មកវិនិយោគគេអត់មកហើយបើនិយាយពីទេសចរចិនឆ្នាំទៅមកលៀនពីសែនអ្នកឆ្នាំនេះអាចឡើងដល់មកលៀនកន្លះអញ្ចឹងទៅតាណាក៏ឃើញទេសចរចិននៅថាចិនមកឆ្លៀនពៀនខ្មែរទៀតអានេះជាប់មិនដឹងជារឿងអីឥឡូវនៅស្រុកប្រាប់មានឆៃណាថោននេះមានអាមេរិកមានឆៃណាថោននេះមានស្រុកខ្មែរអត់តន់មានឆៃណាថោននេះមានអាគីរបស់ចិនដល់តែគេអត់មកវិនិយោគគេថាគេអត់មកវិនិយោគដល់គេមកវិនិយោគវាថាគេមកឆ្លៀនពៀនណាគេទៅចិនអានេះឈួតលបអីវាយើងជារដ្ឋអធិបតេយ្យសូមបញ្ជាក់ខ្ញុំនិយាយដោយត្រង់ចិនមិនដែលនាំកងទ័ពចេញផុតពីទួលដែនរបស់ខ្លួននេះប្រទេសដទៃនាំកងទ័ពចូលឈ្លានពានកម្ពុជាប្រមាណហ្នឹងមើលទៅឃើញតែក្របខណ្ឌវិនិយោគដែលយើងគុតគុំកម្មករអញ្ចឹងទេបានជាបញ្ហាការបណ្ដុះបណ្ដាលធនធានមនុស្សវាជាខ្លាយទៅជាចំណុចសំខាន់បើកាលណាឥឡូវនេះកាលពីមុនសូម្បីតែក្នុងរោងចក្រកាត់ដេរមេការរបស់ជនជាតិបរទេសមិនតិចទេតែឥឡូវជំនួសដោយជនជាតិខ្មែរហើយប្រាក់ខែមេការនៅក្នុងរោងចក្រជាប្រធានក្រុមជាប្រធានផ្នែកជាប្រធានរដ្ឋបាលជួនកាលរហូតទៅដល់$3,000ដែលមុននេះគេប្រើជួនជាតិបរទេសឥឡូវជួនជាតិខ្មែរជំនួសបើយើងគួតគួងឲ្យគេគ្រប់ចាំបាច់គេនាំកម្មករគេមកដែលត្រូវចំណាយខ្ពស់នេះគេប្រើកម្មករក្នុងស្រុករបស់គេចំណាយតិចតែយើងគួតគួងឲ្យគេមិនដល់គ្រប់ជាពិសេសបច្ចេកទេសជាប់គ្រប់
ចឹងបានជាគឺព្រឹកវាឡើងយើងនឹងអាចឈានទៅធ្វើអា555ម៉ែត្រគឺមិនគឺកាលអានោះមកចាប់550ម៉ែត្រ550ម៉ែត្រយើងនឹងធ្វើអា550ម៉ែត្រ